ះលក់បន្ទាន់តម្លៃត្រឹមតែ118,000ដុល្លារតែប៉ុណ្ណោះណែគិតគិតទៅគេអ្នកមានណាក៏មានលុយគេទិញផ្ទះទុកចោលឯងណែក៏បោគ្មានលុយមួយរៀលទេតែហ៊ានមកមើលផ្ទះគេដាក់លក់សម្រាប់បងប្អូនដែលចង់ភ្ជាប់និស្ស័យជាមួយនឹងទឹកដីសៀមរាបអត់ដឹងថារកផ្ទះនៅណាបានតម្លៃល្អហើយទីតាំងល្អទៀតត្រូវអត់អាចមកមើលវីឡាទ្វេសម្រាប់លក់នៅក្នុងក្រុងសៀមរាបដែលស្ថិតនៅក្នុងបរិយាទេសចរបានផ្ទះនេះមានបន្ទប់ទទួលភ្ញៀវមួយផ្ទះបាយមួយបន្ទប់គេងចំនួន3និងបន្ទប់ទឹក3ផ្ទះនេះខាងក្នុងគឺធំទូលាយមែនតើពូខ្ញុំក៏ទិញហើយអត់មានពេលមកនៅចឹងហើយក៏នឹកឃើញដាក់លក់ហ្មងទៅខ្ញុំឃើញកន្លែងទទួលភ្ញៀវនេះតំណងបើដេកបានចេះសំណំស្អាតណោះផ្ទះនេះនៅថ្មី100%ទិញយូរហើយតាំងពីទល់មុខផ្ទះគាត់នឹងអត់ទាន់មានផ្ទះអីទេតាមឈើមុខផ្ទះហ្នឹងក៏នៅតូចដែរតែឥឡូវគឺគេនៅឡើងជុំវិញហ្នឹងហ្មងដោយសារតែគាត់ទិញហើយមានការងារជាប់ធ្វើនៅភ្នំពេញរហូតអត់មានពេលមកនៅសោះប្រពន្ធគាត់ក៏ recommend ថាលក់ទៅខ្ញុំក៏មកថតឲ្យអ្នកនរគ្នាមើលនឹងឯងពិតទៅបើអត់ដឹងថាមានណាដល់គ្រាប់ផ្ទេដាក់ឈ្មោះខ្ញុំយើងចូលទៅមើលផ្ទះបែកខាងក្រោយវិញអ្នកនរគ្នាមើលទៅរៀងទលាយទលាយអត់ទាន់ឃើញស្អាតទេដោយសារតែគេសាងសង់តាមគំរូបរិយហើយបើអ្នកនរគ្នាចង់កែច្នៃគាត់តាមគំនិតខ្លួនឯងចេះក៏បានដែរជន់ជាមួយគ្នាផ្ទាល់ដីហ្នឹងគឺមានបន្ទប់ទឹកនៅខាងក្រៅមួយលក់បាត់ដៃបាត់ជើងតែយើងជាម្ចាស់ផ្ទះឬក៏មានភ្ញៀវតែទៅមើលក្រោមចរាគឺគេមាន space ទុកឲ្យដាក់អីវ៉ាន់ធ្វើឲ្យខាត space ទេហើយនៅខាងក្រោយផ្ទះហ្នឹងក៏មានកន្លែងទំនេរដែរយើងចង់អាចរៀបជាកន្លែងហាកៅអៅក៏បានតែបើខ្ញុំជាម្ចាស់ផ្ទះហើយខ្ញុំមិនធ្វើឲ្យខាត space ផ្ទះខ្ញុំទេកន្លែងហ្នឹងដឹងតែអង្គុយផឹកស៊ីបានហ្មងណែដាក់ចេះមកជាក់ភ្នែកស្រួលគួរឲ្យចង់នៅហើយយើងកុំធ្វើធំពេកធ្វើមកល្មមទៅកន្លែងផ្សេងទៀតយើងដាក់ហាកៅអៅហាកអីខ្ញុំទៅហ្នឹងមិនមែនជាអ្នកពហុជំនាញអីដឹងថាប៉ុន្មានម៉ែត្រអីប៉ុន្មានម៉ែត្រទេតែដឹងឲ្យវាធំឥឡូវចំតែដីបានមើលហើយអស់ហើយចឹងតោះតើមើលបន្ទប់គេងខាងលើសម្រាប់ចដាឡើងគឺគេធ្វើរៀងកាច់បន្តិចដើម្បីឲ្យចំណេញសាច់ផ្ទះយើងឃើញទលាយតែមនុស្សដើរពីរនាក់ជាគ្នាផុតមកស្រួលយើងដើរមកលើហ្នឹងគឺខាងឆ្វេងដៃគឺជាបន្ទប់មេគ្រួសារដែលមានវេរ៉ង់ដាអាចចេញទៅលំហែកាយខាងក្រៅបានអូយមានជាការចង់រស់នៅផ្ទះមួយកូនពីរប្តីពីរល្មមណោះបរិយាកាសគឺថា so fresh ហើយខ្មែរគេហៅថាស្រស់ស្រាយមុខផ្ទះបាយទៅទិសខាងជើងទល់ខ្នងគ្នាជាមួយនឹងផ្សារម៉ាក្រូការទិញម្ហូបអីជីតែមកវូដល់ហើយវេរ៉ង់ដាហ្នឹងគឺវែងទលាយល្អគេគួរអីបានមកស្អាតផ្ទះខ្ញុំខ្ញុំធ្វើអាម៉ូតនេះមានតងមានដើមឈើតិចភ្នែកឡើយមកមើលក្នុងបន្ទប់យើងវិញក៏ធំដែររៀបចំឲ្យតែស្អាតរបៀបអញ្ចេះអីមកដេកដល់ថ្ងៃចាំងគូសម្រាប់បន្ទប់មេគ្រួសារគឺមានបន្ទប់ទឹកនៅខាងក្នុងបន្ទប់យកហ្មងងាយស្រួលឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់ហើយបើចេញទៅទល់មុខគ្នាហ្នឹងគឺមានបន្ទប់ពីរទៀតបើអ្នកទាំងអស់គ្នាមានកូនប្រុសកូនស្រីគឺល្មមហ្មងចែកគ្នាម្នាក់មកបន្ទប់បើថាអត់ទេរៀបជាបន្ទប់ទទួលភ្ញៀវក៏បានដែរបើបន្ទប់កូនប្រុសខ្ញុំគឺខ្ញុំរៀបចែកហ្មងហើយបើថាកូនស្រីដាក់វាខាងណែរៀបរបៀបភីងភីងអញ្ចឹងឲ្យវាគួរឲ្យចង់រស់នៅហើយក៏ដែរដែលខ្ញុំដាក់ឲ្យបន្ទប់កូនស្រីខ្ញុំនៅខាងហ្នឹងគឺវាមានទេសភាពខាងក្រៅផ្ទះមើលហើយមានបយបយហាត់ប្រានយកសិចផេកអីទៅវាតិចភ្នែកកូនយើងស្រួលមិនស្រួលអាចជួបស្នេហ៍ពិតមួយអ្នកអ្នកចិត្តខាងទៀតនេះតែបន្ទប់ពីរហ្នឹងគឺអត់មានបន្ទប់ទឹកនៅខាងក្នុងទេទឹករបស់គេគឺនៅខាងក្រៅគឺគាត់អាចប្រើប្រាស់រួមគ្នាបានហ្មងឥឡូវជន់លើយើងអស់ហើយយើងចុះទៅមើលនៅទីធ្លានៅខាងក្រោមផ្ទះវិញដោយសារតែមានដើមឈើដើមខាងមុខផ្ទះអញ្ចឹងធ្វើឲ្យយើងកាន់តែស្រស់ស្រាយនៅវាមានធម្មជាតិហើយផ្ទៃដីខាងមុខហ្នឹងគឺអាចចតឡានបានឬក៏ដាក់តុពិកនិកជាមួយប្តីជាមួយប្រពន្ធគ្រួសារយើងហងបាសមកគឺថាឈៀលឈៀលមុខផ្ទះហ្នឹងមកមួយអ្នកចិត្តខាងចំណែកឲ្យគៀនផ្ទះគឺអាចឆ្នៃជាសួនបាននេះបើផ្ទះតខ្លួនខ្ញុំគឺខ្ញុំខ្ជិលដាំស្មៅជាប្រភេទគ្រួចឹងទៅរៀងស្អាតដែរហើយមិនបាច់សម្អាតមិនបាច់ស្រោចទឹកអានេះជាគំនិតខ្ញុំទេបើអ្នកនរគ្នាស្រឡាញ់បែបណាធ្វើបែបហ្នឹងទៅស្អាតហើយអ្នកមើលជាគំរូរូបហើយសម្រាប់ការដាក់លក់ទៅតម្លៃ118,000ណាគឺអាចនៅចរចាបានអ្នកចាប់អារម្មណ៍ក៏អាចមកមើលបានដែរផ្ទះ X28 ការរស់នៅស្កប់ស្កាត់ល្អអ្នកចិត្តខាងគឺមានសម្ដាប់ធ្នាប់អត់អាឡូអាឡាទេផ្លូវជិះចូលផ្ទះគឺអបណាស់ជាមួយនឹងដើមឈើ fresh ហ្មងនៅខាងក្រោយផ្ទះគឺមានស្រះទឹកធំមួយទុកឲ្យយើងរត់ហាត់ប្រាណដើរលេងអីមិនត្រឹមតែប៉ុណ្្នឹងទេមានសួនច្បារមាន playground ទុកឲ្យកូនយើងលេងទៀតហ៎ណាបានបរិយមានសັບគ្រប់ចឹងហ៎លើពីនេះគឺមានម៉ាក្រូក្បែរផ្ទះហើយបើនៅក្រោយផ្ទះវិញគឺថាមានក្លឹបហាត់ប្រាណទៀតដល់នេះមិនទៅណាឆ្ងាយទេសម្រាប់អ្នកដែលចង់ភ្ជាប់វិស័យជាមួយនឹងខេត្តសៀមរាបអាចរកទិញផ្ទះនេះបានលេខតាក់ទង Telegram នៅខាងលើនេះហើយចាំខ្ញុំមិនសិន account គាត់ឲ្យ។